ជម្រាបសួរខ្ញុំបាទឈ្មោះសានសំណាងជាអនុប្រធានក្រុមប្រឹក្សាបាលរបស់សហគមន៍កសិកម្មកត្រៀងបលាំងរស្មីស្រ្តីសាមគ្គីហើយទីតាំងសហគមន៍គឺយើងនៅក្នុងភូមិពងរោឃុំកត្រៀងស្រុកសហគមន៍ខេត្តសៀមរាបដំបូងគឺសហគមន៍ខ្ញុំមានសមាជិកត្រឹមតែ 56 នាក់ទេហើយស្ត្រី 356បាទហូបដល់ឥឡូវនេះយើងមាន366នាក់ហើយស្ត្រី 256បាទតេតតងជាមួយនឹងមុខរបររបស់សហគមន៍គឺយើងមាន7ដែលយើងគ្រប់គ្រងនៅក្នុងឆ្នាំ2026នេះប៉ុន្តែយើងធ្វើបាន 6ដែលយើងកំពុងទៅធ្វើទី1តេតតងជាមួយនឹងការផ្គត់ផ្គង់ធាតុចូលកសិកម្មមានជីបាទហើយយើងមានអនុទានកសិកម្មបាទយើងមានទិញមួនលក់មួនហើយនឹងបន្លែទី3យើងមានស្ថានីយទឹកនេះហើយនឹងមានហាថាន តាម រយៈការគៀងគោធនធានហ្នឹងគឺពិតជាមានសារៈសំខាន់សម្រាប់ខ្ញុំមែនទែននៅក្នុងឆ្នាំ2028ទទួលបាននៅស្ថានីយទឹកគឺតាមរយៈដែលពួកខ្ញុំបានសិក្សាពីបញ្ហារបស់កសិករគាត់ផលិតហើយគាត់អត់មានទឹកពេញមួយឆ្នាំមុនពេលដែលយើងបានស្ថានីយទឹកហ្នឹងគឺកសិករគាត់ប្រើស្រះបាទគាត់ប្រើស្រះហើយនឹងដងជីកលក្ខណៈគ្រួសារអញ្ចឹងរាកបាទអញ្ចឹងទៅគាត់ប្រើជំវិញខែ4អីហ្នឹងគឺចាប់ដើមខាស់ហើយ ទោះបីជាអត់ទាន់ខាស់គាត់ក៏ប្រមទីដីដាំដុះរបស់គាត់តិចដែរអញ្ចឹងដើម្បីឲ្យសមស្របទៅនឹងទឹករបស់គាត់អញ្ចឹងចាប់ពីខែ4រហូតដល់ខែ7គឺគាត់អត់មានទឹកវាខ្វះវាខ្សត់ខ្សោយកម្មវិធីការគៀងគោធនធានហ្នឹងគឺខ្ញុំយកចំណុចទី1គឺស្គាល់ពីបេះដូងរបស់ម្ចាស់ជំនួយដូចជានៅកន្លែងនេះគឺតេតតងជាមួយនឹងយុវធានកសិកម្មគឺដើម្បីអភិវឌ្ឍសហគមន៍មូលដ្ឋានឲ្យមានការរីកចម្រើនពិសេសគឺតេតតងជាមួយនឹងការធ្វើផលិ
លក់សម្រាប់ផ្សារនេះយើងទៅនឹងចាប់ផ្ដើមឥឡូវយើងលក់ជីនៅក្នុងឆ្នាំនេះនៅក្នុងផ្សារនេះគឺបានជិត100តោនដែរបាទហើយបន្ទាប់ទៅទៀតនេះនៅឆ្នាំ2024យើងក្រងប្រមូលផ្ដុំបន្លែមកដាក់នៅផ្សារនេះផ្សារនេះយើងចំណាយទុនសរុបរបស់សហគមន៍គឺ 40% ហើយសម្រាប់គម្រោងគឺ 60% អញ្ចឹងទាំងអស់វាចូល 19,000 ជាងហេតុផលមួយទៀតដោយសារតែយើងបានស្ថានីយទឹកពីខាងនាយកដ្ឋានហើយហើយយើងភ្ជាប់ជាមួយនឹងដីដែលយើងមានស្រាប់ហើយយើងសាងសង់អគារនៅកន្លែងនេះគឺកាត់បន្ថយការចំណាយជួលផ្ទះគេបាទនៅក្នុងឆ្នាំ2024ខាងមុខនេះយើងនឹងជ្រើសរើសបុគ្គលិកផ្នែកលក់មួយបាទផ្នែកគ្រប់គ្រងផលិតកម្មមួយអានេះជាផែនការរបស់យើងហើយយើងគ្រោងឲ្យពួកគាត់ធ្វើការនៅក្នុងផ្សារនេះម្នាក់ហើយនឹងម្នាក់ទៀតគាត់សម្របសម្រួលរៀបចំផែនការដាំដុះហើយនឹងប្រមូលផលិតផលពីកសិករដើម្បីយើងគ្រប់គ្រងទៅកាន់ទីផ្សារតាមរយៈការគៀងគោធនធាននឹងអ្វីដែលសំខាន់មួយទៀតដែលខ្ញុំពេញចិត្តជាងគេដែលខ្ញុំអាចធ្វើបានគឺតាក់ទងជាមួយនឹងអាជីវកម្មអាហារដ្ឋានសម្រាប់អាជីវកម្មនឹងយើងគ្រោងធ្វើផែនការអាជីវកម្មគឺយើងគ្រោងជាង 20,000 ប៉ុន្តែយើងគៀងគោបានតែជាង 10,000 ជាង 16,000 ដុល្លារទេអញ្ចឹងមួយគឺយើងត្រូវប្រើប្រាស់ទុនរបស់សហគមន៍មួយផ្នែកទី2គឺយើងគៀងគោពីអង្គការដៃគូដូចជាមានអង្គការសៀតហើយនិងអង្គការភិនហើយទី3ទៀតគឺយើងគៀងគោពីសមាជិកដើម្បីឲ្យគាត់ចូលរួមនៅក្នុងអាជីវកម្មហ្នឹងបាទថ្ងៃមុខនោះចង់ដាក់រូងធំធំខាងសហគមន៍គីណេនឿមអយថាយកអាផ្ទះស្នាញ់នោះណាគេហៅស្ដួយគេទេស្ដួយ Green House នោះឯងខ្ញុំគិតថាយក3ខ្នងមួយខ្នងគេថាស្មើនឹង2500ដុល្លារ